Good morning, everybody. Welcome to study English. Today we study about how to use the words happen, occur, and take place. បាទសូមជម្រាបសួរកូនទាំងអស់គ្នាក៏ដូចជាអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នានៅតាមប្រព័ន្ធអនឡាញថ្ងៃនេះលោកគ្រូនឹងប្រាប់អំពីរបៀបនៃការប្រើប្រាស់ពាក្យ happen occur ហើយនិង take place អូខេមុននឹងចូលដល់មេរៀនសូមកូនជួយចុច subscribe channel របស់លោកគ្រូម្នាក់មួយផងបាទអូខេពាក្យថា happen ពាក្យថា occur និងពាក្យថា take place នៃរួមគឺប្រែថាកើតឡើងណានៃរួមគឺប្រែថាកើតឡើងអញ្ចឹងពាក្យថា happen occur និង take place នៃរួមគឺយើងប្រែជាភាសាខ្មែរយើងថាកើតឡើងណាកើតឡើងកើតរឿងអ្វីឡើងហ្នឹងអូខេឥឡូវយើងទៅមើលរបៀបនៃការប្រើប្រាស់ពាក្យទាំងអស់នេះដូចតទៅនេះពាក្យ happen គេប្រើបញ្ជាក់ពីឧបវគ្គហេតុឬព្រឹត្តិការណ៍កើតឡើងដោយមិនបានគ្រោងទុកជាមុនបានន័យថាពាក្យ happen គេប្រើសម្រាប់ទីការដែលកើតឡើងដោយមិនបានត្រៀមទុកជាមុនណាឬគ្រោងទុកជាមុនឧទាហរណ៍ថា What happened at the party last night តើពិធីជប់លៀងកើតរឿងអ្វីយប់មិញណាគឺកើតរឿងអ្វីយប់មិញអូខេហើយពាក្យ happen នេះគេអាចប្រើនិយាយអំពីអ្វីមួយកើតឡើងដោយសារអ្វីមួយទៀតឥឡូវយើងមើលអំពីឧទាហរណ៍ What happened when you told her the bad news What happened when you told her the bad news តើមានរឿងអីកើតឡើងពេលអ្នកប្រាប់ដំណឹងអាក្រក់ដល់នាងណាតើនាងបដកម្មយ៉ាងម៉េចពេលដែលយើងប្រាប់រឿងអាក្រក់ដល់នាងណាតើនាងកើតទុក្ខឬក៏នាងសប្បាយចិត្តណាចង់និយាយថាអញ្ចឹងអូខេឥឡូវយើងទៅមើលពាក្យមួយទៀតគឺពាក្យថា occur ពាក្យ occur គេពាក្យ occur ហ្នឹងគេប្រើសំដៅលើព្រឹត្តិការណ៍កើតឡើងផ្អែកលើលក្ខខណ្ឌផ្លូវការជាក់លាក់អញ្ចឹងពាក្យ occur នេះកើតឡើងឲ្យលើព្រឹត្តិការណ៍ដែលជាក់លាក់ហើយយើងមើល Police reported the accident occurred at about 7:30 a.m. Police reported the accident occurred at about 7:30 a.m. Police បានរាយការណ៍ថាឧបវិហេតុនេះបានកើតឡើងប្រហែលម៉ោង 7 កន្លះព្រឹកអញ្ចឹងវាជាព័ត៌មានមួយដែលជាក់លាក់ណាគេដែលជាក់លាក់ហើយពាក្យ occur នេះពាក្យច្រើនគេប្រើជាលក្ខណៈផ្លូវការណាជាលក្ខណៈផ្លូវការច្បាស់លាស់ហើយក៏វាជាក់លាក់ផងដែរអូខេឥឡូវបន្តពីពាក្យថា occur នេះយើងទៅមើលពាក្យចុងក្រោយគេគឺពាក្យថា take place អូខេ take place ប្រើសម្រាប់បញ្ជាក់ពីរឿងគេប្រើសម្រាប់បញ្ជាក់ពីរឿងអ្វីកើតឡើងដោយមានការគ្រោងជាមុនរួចហើយបានថាពាក្យនេះអ្វីដែលកើតឡើងនោះគឺយើងបានរៀបចំឬក៏គ្រោងឲ្យមានការកើតឡើងជាមុនសិនណាអូខេឥឡូវយើងមើលអំពីឧទាហរណ៍សិនមក The meeting will take place on Tuesday next week The meeting will take place on Tuesday next week អូខេយើងប្រែថាការប្រជុំនឹងកើតឡើងនៅថ្ងៃអង្គារសប្តាហ៍ក្រោយបានថាអ្នកគ្រប់គ្រងបានរៀបចំប្រជុំនៅសប្តាហ៍ក្រោយគេជាព័ត៌មានដែលរៀបចំទុកជាមុន
ទី2ខេយើងទៅមើលហមមួយទៀត The wedding will take place next month The wedding will take place next month យើងប្រែថាពិធីមង្គលការនឹងកើតឡើងនៅខែក្រោយគេពិធីមង្គលការនឹងកើតឡើងនៅខែក្រោយគឺយើងបានក្រុងទុកជាមុនណាក្រុងទីមុនគឺពិធីមង្គលការកើតឡើងនៅខែក្រោយបាទទីចុងក្រោយបើមានកន្លែងណាខ្វះខាតឬក៏លើសលួសនៅពាក្យសម្ដីសូមអ្នកសិក្សាភាសាអង់គ្លេសទាំងអស់ខន្តីអធិស្ឋានដល់រូបខ្ញុំបាទផងហើយបើមានកន្លែងណាមិនច្បាស់ឬក៏ចេះដឹងច្រើនជាងខ្ញុំសូមជួយប្រាប់ផងបាទអរគុណសូមជម្រាបលា